ចាសួស្តីកូនសិស្សទាំងអស់គ្នានៅថ្ងៃចឹងវីដេអូថ្ងៃនេះគឺខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាពីបញ្ហានៃការចុះបញ្ជី double entry វីដេអូនេះភាគច្រើនខ្ញុំគិតថាមានប្រយោជន៍សម្រាប់អ្នកដែលគាត់តែចាប់ផ្ដើមរៀនគណនេយ្យហើយឬក៏ចាប់ផ្ដើមជាjunior account ណាដែលភាគច្រើនដែលខ្ញុំគេឃើញមានបញ្ហាគឺតាក់ទងជាមួយនឹងការចុះបញ្ជីរបស់គាត់ពេលខ្លះឧទាហរណ៍ថាគេឲ្យចុះ10ត្រាសិនអញ្ចឹងពេលខ្លះគាត់ចុះត្រូវ4 6ទៀតខុសអញ្ចឹងខ្ញុំគិតថាអ្វីដែលគាត់បញ្ហា mistake របស់គាត់ហ្នឹងវាមានមូលហេតុ4ដែលកើតឡើងណាទី1គឺតាក់ទងជាមួយនឹងការវិភាគប្រតិបត្តិការរបស់គាត់ហ្នឹងអត់ទាន់ត្រឹមត្រូវ 100% ទេគាត់កង្វះខាតនៅក្នុងការវិភាគប្រតិបត្តិការហើយនៅក្នុងចំណុចទី1ហ្នឹងក៏ពិតខ្ញុំដូចជាធ្លាប់ធ្វើវីដេអូលម្អិតនៅក្នុងចំណុចទី1ហ្នឹងដើម្បីធ្វើម៉េចឲ្យវិភាគថាប្រតិបត្តិការហ្នឹងមួយខុសមួយត្រូវ accurate កម្រិតណាហ្នឹងគឺខ្ញុំមានបង្ហាញប្រហែល step ដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានមើលអាចទៅមើលវីដេអូចាស់ណានឹងអញ្ចឹងម្ដងថ្ងៃនេះគឺខ្ញុំគិតថាវានៅតែជាបញ្ហាដែលយើងបានជួបប្រទះគឺការចុះបញ្ជីរបស់គាត់ហ្នឹងនៅពេលដែលគេឲ្យត្រាសិន4 10មកអញ្ចឹងគាត់វិភាគត្រាសិនមួយហ្នឹងអត់ទាន់ត្រឹមត្រូវ 100% អាចថាគាត់ភ័យឬក៏គាត់ចាំអត់ច្បាស់អញ្ចឹងនៅក្នុងចំណុចទី1ហ្នឹងអ្នកទាំងអស់គ្នាត្រូវចាំថានៅពេលដែលមានត្រាសិនមកអ្នកទាំងអស់គ្នាត្រូវតែគិតមុនគេគឺតើគណនីតើប្រតិបត្តិការមួយហ្នឹងកើតឡើងមានគណនីអីខ្លះគណនីមួយណាកើតឡើងមួយណាថយចុះដូចនៅក្នុងនេះខ្ញុំឲ្យឧទាហរណ៍ថាឥឡូវគាត់ទៅទិញកុំព្យូទ័រមួយតម្លៃ$1000តើ$1000ហ្នឹងគាត់ទិញជាអីជា cash ឬក៏ជាទិញជាពាក់អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាយល់ពី transaction មួយហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវគិតថាទិញកុំព្យូទ័រយើងបានជាអីកុំព្យូទ័រអញ្ចឹងកុំព្យូទ័រយើងតម្លៃប្រមាណតម្លៃ1000អញ្ចឹងកន្លែងហ្នឹងតើអ្នកទាំងអស់គ្នាគួរតែចុះទៅក្នុង fixed asset ធ្វើរំលោះនៅក្នុង balance sheet ឬក៏ចុះជា expense នៅក្នុងនៅក្នុង income statement តែអ្វីដែលខ្ញុំចង់ផ្ដាំមានន័យថាបើរបស់មួយដែលទិញមកប្រើប្រាស់ក្នុងរយៈពេលវែងហើយតម្លៃវាលើសពី policy ដែលក្រុមហ៊ុនបានកំណត់ព្រោះនៅក្នុងក្រុមហ៊ុនមួយគេមាន policy កំណត់ថាតើតម្លៃទ្រព្យមួយណាដែលមានតម្លៃលើសពី500ឬក៏លើសពី1000ទៅត្រូវតែ record ជា fixed asset ធ្វើរំលោះអញ្ចឹងអានឹងចំណុចទី1ហើយដូចកុំព្យូទ័រនេះធម្មតាវាត្រូវប្រើរហូតដល់តែ5ឆ្នាំជាទូទៅអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាត្រូវចុះមានន័យថាអ្នកទាំងអស់គ្នាត្រូវចុះកុំព្យូទ័រហ្នឹងជា fixed asset នៅក្នុង balance sheet ហើយគណនីមួយជាទៀតជាអីដែលខ្ញុំបញ្ជាក់មិញមានថាយើងទិញជា cash បើទិញជា cash អ្នកទាំងអស់គ្នាដឹងហើយថាយើងបានទ្រព្យមកយើងត្រូវបង់លុយឲ្យគេអញ្ចឹង cash របស់យើងថយបើសិនជាអ្នកទាំងអស់គ្នាទិញជាពាក់មានន័យថាអ្នកទាំងអស់គ្នាទិញបានទ្រព្យមកហើយតែចុះ account payable ទៅគេព្រោះយើងអត់ទាន់បានបង់លុយឲ្យគេអញ្ចឹងត្រឡប់មកវិញមានន័យថានៅក្នុងចំណុចទី1អ្នកទាំងអស់គ្នាត្រូវតែវិភាគប្រតិបត្តិការហ្នឹងដោយផ្ចិតផ្ចង់ដោយយកចិត្តទុកដាក់ហើយជាទូទៅក្នុង double entry មួយដែលខាត់ត្រូវតែមាន debit credit minimum chart account ដែលកាត់ឡើងណាហ្នឹងហើយតកតងមកចំណុចទី2តកតងជាមួយនឹងការយល់ដឹងអំពី account classification ហ្នឹងវានៅស្ទើរជួនកាលណាគាត់អត់ដែលអនុវត្តចុះ journal entry នៅផ្ទះឬក៏ដែលយើងបានថាយើងបានតែទៅរៀនណាដល់ពេលយើងមកវិញក៏ដែលបានវឹកហាត់ចុះបញ្ជីដល់ពេលអញ្ចឹងវាធ្វើឲ្យយើងអត់ទាន់បានយល់ឲ្យបានច្បាស់ពីសម័យកាលគណនេយ្យ asset នឹងដល់ពេល asset ស្មើ liability បូក equity នៅក្នុង equity វាមានអីគេទៀតវាមាន revenue ដកជាមួយ expense ទៅហ្នឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាតែបានចុះបញ្ជីហើយអ្នកទាំងអស់គ្នាចាំតែទ្រឹស្ដីវាធ្វើឲ្យយើងភ្លេចម្ដងច្បងទៅអានេះការ debit មួយទៀតការ credit យើងអត់ច្បាស់ហើយអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាថាបើជាកូនសិស្សគួរតែរៀនចុះបញ្ជីឲ្យនៅផ្ទះមាន assignment មាន homework ឬក៏ធ្វើអីផ្សេងៗហ្នឹងយើងអាសាចុះវាចេញអាសាចុះបញ្ជីទៅឲ្យករណីថាអ្នកទាំងអស់គ្នាអត់ច្បាស់ថាចុះហើយមិនដឹងខុសដឹងហើយអ្នកទាំងអស់គ្នាអាចតម្លាក់ចូលទៅក្នុង group របស់ខ្ញុំក៏បានដែរចាំខ្ញុំមានសមាជិកដែលគាត់អាចជួយឆ្លើយជួយឆាយឲ្យអ្នកទាំងអស់គ្នាអញ្ចឹងណាព្រោះគោលដៅរបស់ខ្ញុំគឺចង់ធ្វើឲ្យកូនសិស្សដែលរៀនគណនេយ្យនឹងហើយចេញមកវិញគឺមានគុណភាពចេញទៅធ្វើការគឺចេះហ្មងអញ្ចឹងណាអញ្ចឹងត្រឡប់មកវិញគឺមានន័យថាអ្នកទាំងអស់គ្នាត្រូវតែរៀនអនុវត្តចុះបញ្ជីរៀនធ្វើលំហាត់តាក់ទងមួយ double entry ដើម្បីឲ្យ
អ្នកទាំងអស់គ្នាស្ទាត់ជំនាញទៅលើការចាត់ថ្នាក់ទាំង5នេះ asset liability equity ជាមួយនឹង revenue ហើយនឹង expense ណាហើយអ្វីដែលចាំទូទៅមួយទៀតមានន័យថាក្នុងការ double entry មួយដែលខាតត្រូវមាន minimum chart account ត្រូវតែមាន2ហើយ debit ត្រូវតែស្មើជាមួយ credit ណាចំណុចទី3ខ្ញុំគិតថាក៏ជាបញ្ហាមានន័យថាជួនកាលអ្នកទាំងអស់គ្នាចាប់ keyword key term របស់គណៈនេះអត់ច្បាស់ទេពេលដែលគេប្រើពាក្យថា on credit ទិញអីក៏ដោយបានន័យថា on credit អាហ្នឹងមានន័យថាជាពាក្យបើសិនជាខ្លះបើគណនេយ្យទូទៅលំហាត់គណនេយ្យបើសិនបកប្រែខ្មែរហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាមិនមានបញ្ហាទេប៉ុន្តែបើសិនជាលំហាត់ឬក៏ homework នឹងមកជាភាសាអង់គ្លេសអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែយល់ពាក្យ key term ឲ្យបានច្បាស់ដោយឧទាហរណ៍ក៏ពិតវាមានច្រើនតែខ្ញុំលើកមកតែខ្លីៗព្រោះវីដេអូនេះចង់ធ្វើទៅកុំឲ្យវាវែងពេកអញ្ចឹងណាដូចពាក្យថា borrowing មានន័យស្មើថាប្រាក់កម្ចីយើងខ្ចីលុយពីធនាគារមក$10,000អញ្ចឹងអ្នកទាំងនេះត្រូវដឹងថាពេលដែលយើងខ្ចីយើង record ជា loan មកជារៀងទៀតច្បាស់ជា cash ឯងព្រោះយើងទៅខ្ចីគេគឺដើម្បីបានសាច់ប្រាក់នឹងឯងអញ្ចឹងណាហើយមួយទៀតតកតមួយ customer pay in advance ពេលខ្លះយើងជាក្រុមហ៊ុនលក់សេវាកម្មយើងមាន promotion ថាបើគាត់បង់មួយឆ្នាំយើង discount 2ខែ3ខែអីចឹងណាអញ្ចឹងជាកត្តាជំរុញឲ្យអតិថិជនគាត់បង់លុយមកមុនមួយឆ្នាំអញ្ចឹងអ្នកនរគ្នាត្រូវចាំថាពេលបង់លុយមកមុនមួយឆ្នាំហ្នឹងយើងអត់ទាន់បម្រើសេវាកម្មឲ្យគេទេអញ្ចឹងអ្នកទាំងអស់គ្នានៅថ្ងៃចុងបញ្ជីហ្នឹងយើងអត់អាចចុះជា revenue បានទេគឺយើងត្រឡប់ចូលទៅក្នុង accounting របស់យើងដែលខ្ញុំបានបង្ហាញពីថ្ងៃមុនគឺ accrual basic អញ្ចឹងកន្លែងនេះមានន័យថា customer pay in advance 1000មកឧទាហរណ៍អញ្ចឹងយើងច្បាស់ជាទទួលខែ1000ទេតែមួយជារៀងទៀតគឺជាប្រភេទអីគេ unearned revenue អញ្ចឹងពេលដែលយើងប្រើសេវាកម្មឲ្យយើងបំពេញសេវាកម្មឲ្យគេបានមួយខែយើងក៏ទទួលស្គាល់ចំណូលមួយខែមកបរិភាគនិងការបន្ថយ unearned នឹងមួយខែមកវិញទី2តកតទៅជាមួយការទិញកុំព្យូទ័រជា credit អាហ្នឹងដូចនៅក្នុងចំណុចទី1ដែលខ្ញុំចូលមុនអញ្ចឹងទី4តកតទៅជាមួយនឹងការ paid 12 month ទៅលើការជួលមុនឃើញទេអញ្ចឹងមានថាយើងបង់លុយថ្លៃជួលទៅមួយឆ្នាំមុនតែសួរថាពេលកន្លែងទៅអាសិតហ្នឹង in advance នេះអ្នកទាំងអស់គ្នាត្រូវចាប់ keyword ហ្នឹងឲ្យច្បាស់បានន័យថាយើងបង់មុនឲ្យគេអញ្ចឹងមិនទាន់អាចទទួលស្គាល់ជាចំណាយភ្លាមទេអ្នកទាំងអស់គ្នាត្រូវតែចោះចូលទៅ prepayment ទៅអីអញ្ចឹងឬក៏យើងបង់ជាកក់យើងត្រូវចូល prepaid rent ទៅអញ្ចឹងណាទីចុងក្រោយគេតកតជាមួយនឹង customer pay $5,000មកឲ្យយើងមុនពេលដែលយើង delivery ទំនិញទៅឲ្យគេអញ្ចឹងកន្លែងនេះមានន័យថាយើងអត់ទាន់បានដឹកទំនិញទៅឲ្យគេទេតែអតិថិជនកក់មកឲ្យយើងដល់$5,000បាត់ហើយអញ្ចឹងពេលហ្នឹងអ្នកទាំងអស់គ្នាគួរចុះជាមួយអីអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែចាប់ពាក្យ keyword ឲ្យច្បាស់មួយ before ឃើញ before ឲ្យបានន័យថាមុនពេលពួកយើងដឹកទំនិញទៅឲ្យគេបាត់ហើយអញ្ចឹងគេបង់លុយមកឲ្យយើងមុនព្រោះតាមគោលនយោបាយក្រុមហ៊ុនរៀងខ្លួនខ្លះទៅក៏លក់ឲ្យចំពាក់អញ្ចឹងទៅខ្លះទៅត្រូវបង់លុយឲ្យពាក់កណ្ដាលហើយបានគេដឹកទំនិញចេះតែឲ្យអញ្ចឹងណាអញ្ចឹងក្នុងនាមយើងជាគណនេយ្យដែលទឹកតែចូលចាប់ដើមធ្វើការមុនដំបូងវាអាចមានការវិភាគហ្នឹងវាអាចខុសត្រូវតិចតួចវាជាអត់ផុតទេវាយើងត្រូវមានស៊ីនីមានអីជួយកែណាប៉ុន្តែកុំឲ្យថាយើងរៀនចប់4ឆ្នាំហើយ10ត្រីអាសិនយើងចុះខុស7ខុស8អញ្ចឹងបានន័យថាយើងខ្សោយខ្លាំងពេកអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានខ្ញុំសម្រាប់ចិត្តថាខ្ញុំធ្វើវីដេអូហ្នឹងមកឲ្យអ្នកទាំងអស់គ្នាដើម្បីពង្រឹងសមត្ថភាពហើយសម្រាប់កូនសិស្សត្រូវលើកទឹកចិត្តឲ្យរៀនអនុវត្តចុងជាឲ្យបានច្រើនតាមលទ្ធភាពអាចធ្វើបានព្រោះបើយើងចង់អនុវត្តអត់ខ្វះទេassignment homework double entry នៅក្នុង website មានច្រើនសំខាន់អ្នកទាំងអស់គ្នាចង់ចាប់ដើមអត់ហើយចំណុចចុងក្រោយមួយទៀតអត់តាក់ទងជាមួយនឹងទ្រឹស្ដីទេប៉ុន្តែតាក់ទងជាមួយនឹងខ្លួនឯងក្នុងនាមយើងជាអ្នកនាយកហ្នឹងយើង stand up ស្គាល់ខ្លួនឯង stand by នៅកន្លែងណាមានន័យថាដែលខ្ញុំធ្លាប់ជួបប្រទះគឺពេលគាត់មកប្រឡងណា10ត្រីអាសិនគាត់ចុះត្រូវពាក់កណ្ដាលគាត់ចុះខុសពាក់កណ្ដាលអញ្ចឹងបើតាមខ្ញុំជួបផ្ទាល់សួរនាំជាមួយគាត់ខ្ញុំគិតថាដោយសារតែគាត់ចាត់ថ្នាក់ខ្លួនឯងអត់ទាន់ត្រូវទេអត់ដឹងថាខ្លួនឯងឈរនៅកន្លែងណាប្រកបពេលខ្លះគាត់ចុះបញ្ជី5ត្រីអាសិនមុនគាត់ចុះក្នុងនាមគាត់ជាក្រុមហ៊ុនលក់
ដល់ពេល5 transfer ក្រោយគាត់ចុះក្នុងនាមខ្លួនឯងជាអ្នកទិញដល់ពេលអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំថានៅពេលដែលយើងចាក់ថ្នាក់ខ្លួនឯងឈរនៅសាយមួយណាមានន័យថានៃ perspective នៅក្នុងការ record គឺខុសគ្នាមានន័យថាពីរហ្នឹងវាត្រូវចុះផ្ទុយគ្នាអញ្ចឹងតើយើងចាត់ថ្នាក់មិនត្រូវមិនស្គាល់កន្លែងឈរខ្លួនឯងច្បាស់លាស់ថាឈរធ្វើការឲ្យក្រុមហ៊ុនមួយណាជាតកែនៅក្រុមហ៊ុនណាការចំជីគឺអត់ត្រូវទេអញ្ចឹងខ្ញុំឧទាហរណ៍វិញថានៅក្នុងនេះចោលក្រុមហ៊ុន A ហ្នឹងគាត់លក់ទំនិញតម្លៃ$1000ជា credit ទៅឲ្យក្រុមហ៊ុន B អញ្ចឹងកន្លែងនេះគេប្រើពាក្យ credit ទៀតទេណាឲ្យតែឃើញពាក្យថា on credit បានន័យថាជំពាក់អញ្ចឹងយើងមើលមកវិញថាចាឥឡូវបើឧបមាថាយើងជាតកែក្រុមហ៊ុន A ចោះជាអ្នកលក់នៅពេលដែលយើងជាតកែរបស់ក្រុមហ៊ុន A យើងលក់ទំនិញឲ្យគេ1000ប៉ុន្តែលក់ជំពាក់អញ្ចឹងមានន័យថាទំនិញយើងបានយកទៅឲ្យគេហើយអញ្ចឹងចំណូលរបស់យើងនឹងទទួលស្គាល់ថា sale revenue របស់យើង1000តែអ្នកទាំងអស់គ្នាមានន័យថាលក់ជំពាក់ឲ្យគេអញ្ចឹងមានន័យថាយើង record ចូល account receivable 1000ហ្នឹងតើតែពេលអតិថិជនមកបង់លុយបានយើង clear ចេញ cash ចូល account receivable ថយឃើញហ្នឹងបើសិនជាយើងតកែក្រុមហ៊ុន A តែបើសិនជានៅក្នុងនាមយើងជាតកែរបស់ក្រុមហ៊ុន B មានន័យថាអ្នកទាំងអស់គ្នាទិញទំនិញពីក្រុមហ៊ុន A តម្លៃ1000ដោយជំពាក់អញ្ចឹងបានន័យថាយើងទទួលបានទំនិញពីគេហើយកាលណាទំនិញចូលវាមិនត្រូវបានធ្វើឲ្យគណនី inventory កើនឡើងដែរទេចាអញ្ចឹងគណនី inventory កើនឡើង1000តែយើងទិញពីគេដោយអីដោយជំពាក់អញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាចុះជា account payable ហើយនៅពេលដែលអ្នកទាំងអស់គ្នាបង់លុយទៅឲ្យគេបាន account payable ថយ cash របស់យើងថយឃើញទេអញ្ចឹងអ្នកទាំងអស់គ្នាឃើញ chart account ពីរហ្នឹង double entry ពីរហ្នឹងវាផ្ទុយគ្នាអញ្ចឹង4ចំណុចនេះខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាដើម្បីថ្ងៃក្រោយចំជីកុំឲ្យយើងច្រឡំវិភាគចុះម្ដងត្រូវម្ដងខុសណាអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាប៉ុណ្ណឹងអរគុណ